លនាភូមិមួយផលិតផលមួយសម្រាប់ផ្លែផ្កាបានជាង600ក្រុមផលិតក្នុងឆ្នាំ2023ចលនាភូមិមួយផលិតផលមួយជាវេទិកាផ្គូផ្គងរវាងក្រុមអ្នកផលិតនិងអ្នកទិញក៏ដូចជាការតាមបង្ហាញផលិតផលក្នុងស្រុកក្រោមគម្រោងការទទួលបានទីផ្សារសម្រាប់អ្នកផលិតក្នុងស្រុកនិងសហគ្រាសធុនមីក្រូតូចនិងមធ្យមសម្រាប់បានទទួលជាផ្លែផ្កាចំនួន602ក្រុមផលិតស្ថិតនៅក្នុងវិស័យផ្សេងៗគ្នាក្នុងឆ្នាំ2023កន្លងទៅក្នុងចំណោមក្រុមទាំង602ស្ថិតនៅក្នុងវិស័យកសិកម្មឧស្សាហកម្មនិងសេវាកម្មរួមមានក្រុមភេសជ្ជៈនិងចំណីអាហារ364ក្រុមអនុសាវរីយ៍និងវត្ថុសិល្បៈចំនួន42ក្រុមឱសថបុរាណនិងអាហារបំពន់ចំនួន16ក្រុមវិជ្ជាភ័ណ្ឌ30ក្រុមគ្រឿងសម្អាង8ក្រុមសេវាកម្ម73ក្រុមសង្ហារឹម6និងក្រុមទូទៅផ្សេងទៀតចំនួន63តាមរយៈចលនាភូមិមួយផលិតផលមួយក្រុមផលិតទាំងអស់ទទួលបាននៅឱកាសក្នុងការដាក់តាំងបង្ហាញផលិតផលរបស់ខ្លួនទៅតាមកម្មវិធីផ្សេងៗដូចជាទិវាជាតិលើកកម្ពស់ការប្រើប្រាស់ផលិតផលខ្មែរ9មេសាការតាំងពិព័រណ៍ក៏ដូចជាទទួលបានការបណ្ដុះបណ្ដាលលើបច្ចេកទេសជំរុញការលក់ឲ្យបានកាន់តែច្រើនផងដែរជារួមមកគណៈកម្មាធិការជំរុញចលនាភូមិមួយផលិតផលមួយបានបំពេញតួនាទីយ៉ាងសកម្មក្នុងការសម្របសម្រួលជាមួយក្រសួងស្ថាប័នជំនាញនិងដៃគូពាក់ព័ន្ធក្នុងការរៀបចំគោលនយោបាយនិងដាក់ចេញនូវយុទ្ធសាស្ត្រនានាសម្ដៅលើកម្ពស់ផលិតផលខ្មែរនៅតាមមូលដ្ឋានតាមរយៈការពង្រឹងនៅសសរស្តម្ភចំនួន3ដល់សហគមន៍គឺការជំរុញគំនិតច្នៃប្រឌិតនិងនវានុវត្តការពង្រឹងស្មារតីម្ចាស់ការដល់សហគមន៍និងការអភិវឌ្ឍសមត្ថភាពសហគមន៍